ូមជម្រាបសួរនិងសួស្តីទៅដល់កូនកូនទាំងអស់គ្នាចា៎អញ្ចឹងនៅក្នុងថ្ងៃនេះផងដែរជួបជាមួយនឹងអ្នកគ្រូនៅក្នុងមុខវិជ្ជាចា៎នៅក្នុងមុខវិជ្ជាបុរេគណិតចា៎អញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងបដូរបរិយាកាសមកសិក្សាអំពីមេរៀនបុរេគណិតវិញម្ដងចា៎អញ្ចឹងកូនទាំងអស់គ្នានៅក្នុងថ្ងៃនេះកូនទាំងអស់គ្នានឹងជួបជាមួយនឹងអ្នកគ្រូចា៎នៅក្នុងមេរៀនបុរេគណិតដែលមានចំណងជើងថាសំគាល់លេខចា៎អញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងមកសំគាល់លេខទាំងអស់គ្នាចា៎អញ្ចឹងការពីសប្តាហ៍មុនចា៎កូនទាំងអស់គ្នាបានសិក្សាដល់លេខប៉ុន្មានហើយកូនមាននៅចាំដែរអត់ចា៎អញ្ចឹងនៅក្នុងថ្ងៃនេះអ្នកគ្រូនឹងមកបង្រៀនកូនអំពីលេខថ្មីហើយមុននឹងចូលទៅដល់មេរៀនថ្មីអ្នកគ្រូក៏រំលឹកនៅមេរៀនចាស់ការពីសប្តាហ៍មុនឲ្យកូនទាំងអស់គ្នាចា៎ឲ្យកូនទាំងអស់គ្នារំលឹកមកវិញដើម្បីកុំឲ្យមានការភ្លេចភ្លែងទាំងអស់គ្នាចា៎អញ្ចឹងនៅក្នុងថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនអំពីលេខចា៎ចាំដឹងថ្ងៃនេះយើងរៀនលេខប៉ុន្មានឥឡូវយើងមករំលឹកអំពីមេរៀនការពីសប្តាហ៍មុនទាំងអស់គ្នាចា៎អញ្ចឹងការពីសប្តាហ៍មុនអ្នកគ្រូបានបង្រៀនកូនទាំងអស់គ្នាអំពីលេខមួយនេះចា៎អញ្ចឹងលេខនេះគឺជាលេខប៉ុន្មានកូនទាំងអស់គ្នាដឹងអត់ចា៎នេះគឺជាលេខ12ចា៎ម្ដងទៀតលេខ12ចា៎ឥឡូវកូនមើលលេខ12ចា៎កូនមើលតើកូនសំគាល់យ៉ាងម៉េចទៅដឹងថានេះជាលេខ12ចា៎អញ្ចឹងលេខ12គឺវាមានចំនួន2ខ្ទង់ចា៎ដែលលេខ1គឺនៅចំណុចផ្ដើមដំបូងគេចា៎គឺខ្ទង់10គឺផ្ដើមនៅលេខ1ចា៎ឯលេខ2នៅខាងក្រោយអញ្ចឹងលេខ12វាមានចំនួន2ខ្ទង់ចា៎គឺលេខ1និងលេខ2ចា៎អញ្ចឹងនេះគឺជាមេរៀនការពីសប្ដាហ៍មុនតែអ្នកគ្រូមករំលឹកឲ្យកូនទាំងអស់គ្នាដឹងម្ដងទៀតចា៎ឥឡូវកូនថាទាំងអស់គ្នាលេខ12ចា៎ម្ដងទៀតលេខ12ចា៎ឥឡូវអ្នកគ្រូនឹងបិទនៅលើក្ដារខៀនចា៎នេះគឺជាលេខ12របស់យើងចា៎ឥឡូវអ្នកគ្រូបិទហើយលេខ12តោះឥឡូវកូនទាំងអស់គ្នាមកមើលអំពីចំនួនចា៎អញ្ចឹងនេះគឺជាចំនួនរបស់អ្នកគ្រូចាំដឹងថាតើអ្នកគ្រូមានចំនួនប៉ុន្មាននៅក្នុងដៃនេះចា៎អញ្ចឹងអបាយមិញកូនអត់ឃើញអំពីលេខទេមែនអត់អញ្ចឹងយើងមកប្រាប់អំពីចំនួន12ចា៎យកធ្វើយ៉ាងម៉េចឲ្យគ្រប់12ទាំងអស់គ្នាចា៎តោះឥឡូវអ្នកគ្រូបិទម្ដងមួយកូនចាំរាប់តោះ1 2 3ចាឥឡូវបាន3ហើយណាកូនចាអ្នកគ្រូបិទខ្ទមិនតេកចាតោះ3 4ចាឥឡូវយើងបាន4ហើយតោះឥឡូវអ្នកគ្រូនៅមានតទៀតចាអំបញ្ញមិញយើងរាប់ដល់ប៉ុន្មានកូន4មែនណាតោះឥឡូវកូនរាប់បន្ត4ហើយប៉ុន្មានចា5 5ហើយ6ចាឥឡូវយើងបាន6ហើយកូនតោះរាប់តទៀត7 8ចាឥឡូវយើងបាន8ហើយកូនតោះឥឡូវកូនចាំមើលបន្តទៀតអ្នកគ្រូនៅសល់ចំនួនប៉ុន្មានទៀតអញ្ចឹងអំបញ្ញមិញយើងរាប់ដល់ប៉ុន្មានកូន8មែនអត់ចាតោះឥឡូវកូនរាប់បន្ត9 10 11 12ចាអញ្ចឹងកូនមើលតើចំនួននៅលើក្ដារខៀនរបស់អ្នកគ្រូមានចំនួនប៉ុន្មានចាគឺមានចំនួន10 12ដោយសារតែលេខរបស់យើងគឺលេខ10 12ចាតោះឥឡូវកូនទាំងអស់គ្នានៅក្នុងថ្ងៃនេះយើងនឹងមកជួបគ្នាអំពីលេខថ្មីដែលនៅបន្ទាប់ពីលេខ12ចង់ដឹងថាជាលេខប៉ុន្មានតោះឥឡូវអ្នកគ្រូនឹងបង្ហាញកូនទាំងអស់គ្នាតែម្ដងអញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងមករៀនអំពីលេខថ្មីដែលនៅបន្ទាប់ពីលេខ12ចាគឺលេខ10 13ចានេះគឺជាលេខ13អញ្ចឹងអ្នកគ្រូបានបញ្ជាក់ហើយថាខ្ទង់10គឺមាន2ខ្ទង់ចាអញ្ចឹងលេខ1គឺនៅចំណុចផ្ដើមគេរួចហើយគឺលេខ3ចាអញ្ចឹងនេះគឺជាលេខ10 13ណាកូនតោះឥឡូវអ្នកគ្រូបិទនៅលើក្ដារខៀនរួចហើយយើងមករាប់អំពីចំនួនទាំងអស់គ្នាចាតោះឥឡូវអ្នកគ្រូមានរូបភាពសត្វអណ្ដើកចង់ដឹងថាតើសត្វអណ្ដើករបស់អ្នកគ្រូមានចំនួនប៉ុន្មានឥឡូវកូនទាំងអស់គ្នាមករាប់ជាមួយអ្នកគ្រូម្ដងមួយទាំងអស់គ្នាតោះឥឡូវកូនរាប់អ្នកគ្រូបិទនៅលើក្ដារខៀនតោះ1 2 3 4តោះឥឡូវអ្នកគ្រូបិទបាន4ហើយអញ្ចឹងយើងនៅមានបន្តទៀតតោះឥឡូវអំបញ្ញមិញ4អញ្ចឹងកូនបិទកូនរាប់បន្តទៀតតោះ4ហើយមែនកូនចា5
5ហើយ6 7 8តោះឥឡូវអ្នកគ្រូបិទបាន8ហើយតែយើងនៅមានបន្តទៀតតោះឥឡូវអំបញ្ញមិញ8អញ្ចឹងយើងបិទបន្តយើងរាប់បន្តទៀត8ហើយប៉ុន្មានចាគឺ9 10 11 12ចាអញ្ចឹងនេះ12ហើយអញ្ចឹងអ្នកគ្រូនៅសាលហ្មងនៅក្នុងដៃរបស់អ្នកគ្រូនៅសាល1អញ្ចឹង12ពេលអ្នកគ្រូថែមមួយទៀតស្មើហ្មងគាត់ចាគឺស្មើនឹង10 13អញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងសិក្សាអំពីលេខ10 13ឥឡូវកូនទាំងអស់គ្នាមើលចំនួន13ចាហើយនឹងចំនួន12ចាគឺខុសគ្នាតែមួយឯងមែនអត់ចាអញ្ចឹងអំបញ្ញមិញកូនបានរាប់ចំនួន12ជាមួយអ្នកគ្រូហើយម្ដងហើយឥឡូវកូនមករាប់ចំនួន13ជាមួយអ្នកគ្រូម្ដងទៀតតោះឥឡូវកូនរាប់សត្វអណ្ដឹងរបស់យើងមានចំនួនប៉ុន្មានអ្នកគ្រូចង្អុលឲ្យកូនថាតាមអ្នកគ្រូទាំងអស់គ្នាតោះ1 2 3 4 5 6 7 8 910 11 12និងចុងក្រោយគឺ10 13ចាអញ្ចឹងនៅក្នុងថ្ងៃនេះកូនទាំងអស់គ្នាបានស្គាល់អំពីលេខ13និងចំនួន13ទាំងអស់គ្នាចាតោះឥឡូវដើម្បីឲ្យកាន់តែច្បាស់អំពីលេខ13និងរបៀបនៃការសរសេរកូនមើលចានេះគឺជាលេខ13ចាអញ្ចឹងលេខ13មានលេខប៉ុន្មាននិងលេខប៉ុន្មានខ្លះកូនចាគឺមានលេខ1ហើយនិងលេខ3ចុះពេលកូនតសេកូនតសេលេខ3មុនមែនចាអត់ទេកូនត្រូវតសេលេខ1លេខ1មុនមែនអត់បន្តមកទៀតគឺលេខ3ចាអញ្ចឹងនេះគឺជាលេខ10 13តោះឥឡូវកូនទាំងអស់គ្នាសាកតសេនៅលើក្តារឈ្នួនទាំងអស់គ្នាមើលកូនចាកូនសាកតសេលេខ13នៅលើក្តារឈ្នួនទាំងអស់គ្នាចាតោះកូនតសេដំបូងតសេលេខប៉ុន្មានចាគឺកូនត្រូវតសេលេខ1មុនមែនទេបន្តមកទៀតគឺលេខ3ចាតោះឥឡូវកូនតសេអ្នកគ្រូចាំមើលណោះចាំដឹងថាកូនទាំងអស់គ្នាសរសេរត្រូវឬក៏អត់តោះឥឡូវកូនសាកតសេមើលលេខ1ហើយនិងលេខ3យើងរៀនហើយហើយមែនទេកូនចាគ្រាន់តែលើកនេះយើងរៀនលេខចំនួន2ខ្ទង់ចាគឺមានលេខ1និងលេខ3តោះឥឡូវកូនតសេហើយនៅចាឥឡូវបើកូនតសេហើយកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូតើកូនតសេបានត្រឹមត្រូវដូចរបស់អ្នកគ្រូអត់ចាអញ្ចឹងកូនមើលត្រូវអត់អូត្រូវមែនអត់អញ្ចឹងកូនអានទាំងអស់គ្នាលេខ13ចាម្ដងទៀតលេខ13ចាលេខ13តោះឥឡូវអ្នកគ្រូបិទនៅលើក្តារខៀនលេខ13តោះឥឡូវអំបញ្ញមិញកូនបានទៅសេនៅលើក្តារឈ្នួនហើយហើយអញ្ចឹងកូនទាំងអស់គ្នាលើកសៀវភៅឡើងហើយកូនកុំភ្លេចសរសេរលេខ13នេះចូលក្នុងសៀវភៅរបស់កូនចាបើសិនជាអាចកូនអាចសរសេរចំនួនចាកូនអាចគូសជារូបភាពផ្សេងៗដែលកូនចេះគូសចាគឺគ្រប់ចំនួន10 13ចាអញ្ចឹងនៅក្នុងថ្ងៃនេះមេរៀនរបស់យើងតាក់ទងជាមួយនឹងលេខចាក៏បានដល់ទីបញ្ចប់ហើយអញ្ចឹងកូនទាំងអស់គ្នាកុំភ្លេចទៅសេមេរៀនចូលក្នុងសៀវភៅទាំងអស់គ្នាចាអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងបានរៀនអំពីលេខ13ចាហើយបើសិនជាអាចកូនកុំភ្លេចទៅសេចំនួន13ចូលទៅក្នុងសៀវភៅកូនទាំងអស់គ្នាផងចាអញ្ចឹងអ្នកគ្រូក៏ដល់ទីបញ្ចប់ហើយអញ្ចឹងអ្នកគ្រូជូនពរកូនទាំងអស់គ្នាចាមានសុខភាពល្អនៅផ្ទះខិតខំប្រឹងប្រែងរៀនសូត្រទាំងអស់គ្នាចាជម្រាបលាអ្នកទាំងអស់គ្នា